អលោកអ្នកនាងជាទីមេត្រីវិទ្យាស្ថានសិក្សាស្រាវជ្រាវមួយនៅក្នុងប្រទេសអូស្ត្រាលីបានបញ្ចេញរបាយការណ៍របស់ខ្លួននៅដឹងថាក្នុងរយៈពេល5ឆ្នាំមកនេះឥទ្ធិពលរបស់ចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានបដិសហរដ្ឋអាមេរិក វិជាស្ថានស្រាវជ្រាវមួយនៅក្នុងប្រទេសអូស្ត្រាលីបានឲ្យដឹងថាចិនបានពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយវ៉ាដៃសារ៉តអាមេរិកក្នុងរយៈពេល5ឆ្នាំមកនេះនេះបតាមការដកស្រង់ចេញផ្សាយពីសារព័ត៌មានសោះឆៃណាមូនីងផូស្តនៅថ្ងៃសុក្រទី21ខែមេសាឆ្នាំ2023 នៅក្នុងរបាយការណ៍មានចំណងជើងជាភាសាអង់គ្លេសថា Asia Power Snapshot China and the United States in Southeast Asia Vichistan Lowy Institute បានបញ្ជាក់ទៀតថាសហរដ្ឋអាមេរិកនៅតែបន្តបាត់បង់ឥទ្ធិពលរបស់ខ្លួនទៅឲ្យចិនទាំងខាងទំនាក់ទំនងសេដ្ឋកិច្ចបណ្ដាញការពិជិតឥទ្ធិពលការទូតនិងឥទ្ធិពលវប្បធម៌គិតចាប់តាំងពីឆ្នាំ2018នៅក្នុងឆ្នាំ2018ចិនបាននាំមុខសហរដ្ឋអាមេរិកក្នុងពិន្ទុ52ទល់នឹង 43សម្រាប់ឥទ្ធិពលនៅក្នុងតំបន់ហើយក្នុងឆ្នាំ2022ពិន្ទុនាំមុខរបស់ចិនបានកើនឡើងដល់ 54ខណៈសហរដ្ឋអាមេរិកមាន61ពិន្ទុគបញ្ជាក់ថាបើយោងទៅតាមរបាយការណ៍ខាងលើដដែលឥទ្ធិពលរបស់ចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានភាពរឹងមាំដោយសារតែនយោបាយការទូតនិងទំនាក់ទំនងសេដ្ឋកិច្ចជាមួយបណ្ដាប្រទេសក្នុងតំបន់ចំណែកឯឥទ្ធិពលរបស់សហរដ្ឋអាមេរិកមានភាពល្អប្រសើរដោយផ្អែកទៅលើបណ្ដាញការពិជិតនិងឥទ្ធិពលវប្បធម៌សហរដ្ឋអាមេរិកបានបាត់បង់ឥទ្ធិពលក្នុងតំបន់ខ្លាំងបំផុតកាលពីឆ្